បាទបងប្អូននេះគឺប្រភេទពស់សង្សឿនេះអាចថាអឺប្រវែង2ម៉ែត្រជាងនេះហើយទម្ងន់2គីឡូអឺ2ខាំចាប់បានសមហ្នឹងគឺប្រភេទពស់សង្សឿនេះឲ្យទឹកហើមឈុតឈុតឈុតនេះនេះរុះឯនេះនេះរុះឃើញទេបងប្អូនរុះពស់សង្សឿនេះនេះនេះ2ម៉ែត្រ2ម៉ែត្របឹបហ្មងណាអឺបើអី ពូនេះអឺអឺអឺអត់ដៃជួបមនុស្សហើយម្ដងនេះកតុយនៅស្អាតចេះប្រភេទសង្សឿនេះប្រភេទសង្សឿ2គីឡូកន្លះអូខេ2គីឡូ2ខាំមិញមិញហ្នឹងឥឡូវច្រឡំ2គីឡូកន្លះពួកនេះបចិត្តប៉ុនក៏ដៃខ្ញុំហ្នឹងចិត្តប៉ុនក៏ដៃខ្ញុំហ្នឹងដាក់ពុក មកវិញទៅមួយខ្លាំងវាឈួតទៅណា នេះឲ្យគាត់ថាសំលេងវាឲ្យដង្ហើមវាខ្យល់ដកដង្ហើមនេះធំមែនតើនេះឃើញទេមែននេះនេះកម្លាំងវារត់ អើយអាញ រត់ខ្លាំងមែនតើហាអូខេណាមិនតិចមិននេះណាបង2ម៉ែត្រជាងបានហើយថាពីលោកប៉ុណ្ណា។